ឡំដងមកពីខេត្តប្រដៅនាយកខាងអង់គ្លេសគ្រូបង្ហាត់គឺលោកសុននិតនិងលោកច្រាសោលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍កីឡាករកម្ពុជាអេលីនធាក្តីអ្នកបងប្អូនគឺនៅវិញគេគឺជាកីឡាកររបស់ប្រទេសថៃបច្ចុប្បន្នបាត់វិសោធន៍នៅលើសង្វៀនគឺ70ដងឈ្នះ35ចាញ់22ដងស្មើ3ដងនៅក្នុងដៃគូឲ្យបំងការប្រកួតលក្ខណៈបច្ចេកទេសបាន12ដងគេជាសហគមន៍នៃក្រុមប្រដាល់អភិជាតមួយថៃយីនដែលមានគ្រប់បង្ហាត់លោកណាំភិនសថាវិសថាទីជាថ្មីម្ដងទៀតសូមលោកលោកស្រីអ្នកកញ្ញាផ្ដល់សម្លេងស្វាគមន៍ដល់កីឡាករដែលមកពីបុរីរัมย์ប្រទេសថៃជាក្រុមអភិជាតមួយថៃយីនសូមទស្សនាការប្រកួតរបស់អ្នកទាំងពីរបាទដោយជក់ចិត្តដូចតទៅThank you.